ជំរាបសួរលោកលោកស្រីអ្នកកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយសឿងភិរៈក៏ចបនឹងមិនទទួលការចោះឈ្មោះបោះឆ្នោតចំនួន 3 ថ្ងៃក្នុងពេលបន្តជំបន្ននគរបាលចរាចរណ៍អំពាវនាវទៅអ្នកដំណើរកុំជិះរថយន្តដាក់មនុស្សលើចំណង ក្រុមមេធាវីស្នើដល់អបកធរូបនិងស្របសម្លេងចេញពីបន្ទប់ឃុំខ្លួនលោកកឹមសខាអ៊ីរ៉ង់ទទួលបានអនុញ្ញាតរាប់ពាន់លានដុល្លារពីចិនសម្ព័ន្ធយុតិជនស៊ីរីគ្រប់គ្រងដោយសហរដ្ឋអាមេរិកចារុស៊ីថាទម្លាក់ក្របបែកលើទីតាំងរបស់ខ្លួន នៅថ្ងៃទី15មកភ័យនិងមកភ័យមួយខែកញ្ញាខាងមុខពូលគឺ3ថ្ងៃនៃថ្ងៃបុណ្យភ្ជុំបិណ្ឌក៏ចបនិងមិនទទួលចោះឈ្មោះបោះឆ្នោតទីនេះបើតាមការបញ្ជារបស់លោកខំពុធានិយមពាក្យក៏ចបនៅថ្ងៃទី16កញ្ញាម្សិលមិញបើតាមលោកខំពុធាការប្រាននេះដោយសារមន្ត្រីរបស់លោកក៏ដូចមន្ត្រីរាជការទូទៅដែរត្រូវបានអនុញ្ញាតឲ្យឈប់សម្រាកដើម្បីប្រារព្ធពិធីព្រះពុទ្ធសាសនានេះក្រោយថ្ងៃបុណ្យភ្ជុំបិណ្ឌ ការចោះឈ្មោះបោះឆ្នោតថ្មីនិងចាប់ផ្ដើមដំណើរការដោយធម្មតាឡើងវិញយ៉ារស័តជូនព័ត៌មានកិច្ចមកត្រឹមថ្ងៃទី16កញ្ញានេះការចោះឈ្មោះបោះឆ្នោតថ្មីដែលរៀបចំឡើងដោយកជបមានចំនួន16ថ្ងៃហើយបើតាមអ្នកនាំពាក្យកជបការចោះឈ្មោះបោះឆ្នោតថ្មីនេះនឹងត្រូវបានផ្អាកមួយរយៈពេលខ្លីដើម្បីចូលរួមប្រារព្ធពិធីបុណ្យភ្ជុំបិណ្ឌដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី15ទី20និងទី21ខែកញ្ញាក្នុងរយៈពេល15ថ្
ដែលមានប្រជាពលរដ្ឋច្រើនជាងគេក្នុងប្រទេសកម្ពុជាដែលមានចំនួនប្រជាពលរដ្ឋច្រើនជាងគេក្នុងប្រទេសកម្ពុជាដែលមានចំនួនប្រជាពលរដ្ឋច្រើនជាងគេក្នុងប្រទេសកម្ពុជាដែលមានចំនួនប្រជាពលរដ្ឋច្រើនជាងគេក្នុងប្រទេសកម្ពុជាដែលមានចំនួនប្រជាពលរដ្ឋច្រើនជាងគេក្នុងប្រទេសកម្ពុជាដែលមានចំនួនប្រជាពលរដ្ឋច្រើនជាងគេក្នុងប្រទេសកម្ពុជាដែលមានចំនួនប្រជាពលរដ្ឋច្រើនជាងគេក្នុងប្រទេសកម្ពុជាដែលមានចំនួនប
ក្នុងចំណោមប្រជាពលរដ្ឋកម្ពុជាជាង15លាន8សែននាក់ពលរដ្ឋអាយុ15ឆ្នាំឡើងមានចំនួនជាង9លាន8សែននាក់ឈ្មោះក្នុងបញ្ជីបោះឆ្នោតឆ្នាំ2016មានចំនួនជាង7លាន8សែននាក់ហើយកោជបបានប៉ាន់ប្រមាណថាពលរដ្ឋដែលត្រូវចុះឈ្មោះបោះឆ្នោតថ្មីឆ្នាំ2016នឹងប្រព្រឹត្តទៅនៅថ្ងៃទី21ខែកក្កដាឆ្នាំ2016ដល់ដែរបាន គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាកោជបដដាលបានប្រកាសថាទំព័រ ក្រោយក្នុងករណីមានការប្រែប្រួលតេតតងរឿងភ្ជុំបណ្ដាគេសង្កេតឃើញថាប្រជាពលរដ្ឋនៅទីក្រុងភ្នំពេញនៅល្ងាចថ្ងៃទី16កញ្ញាម្សិលមិញនិងព្រឹកថ្ងៃទី17កញ្ញានេះចាប់ផ្ដើមធ្វើដំណើរចាក់ចេញទៅស្រុកកំណើតនីឱកាសបុណ្យភ្ជុំបិណ្ឌដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី14ដល់ថ្ងៃទី21ខែកញ្ញាខាងមុខនេះហើយតេតតងនឹងការធ្វើដំណើរទៅស្រុកកំណើតនីឱកាសបុណ្យភ្ជុំបិណ្ឌនេះដែរនាយកដ្ឋានគរប
ដើម្បីប្រយ័ត្ននៅក្នុងការធ្វើដំណើរដើម្បីបញ្ជៀសគ្រោះថ្នាក់ចរាចរណ៍ហើយចំពោះអ្នកដំណើរវិញពេលរកមធ្យោបាយធ្វើដំណើរកុំជ្រើសរើសយករថយន្តណាដែលផ្ទុកមនុស្សលើសចំណុះដើម្បីសុវត្ថិភាពសូមស្ដាប់ប្រសាសន៍របស់លោកឧត្តមសេនីយ៍អាចរុនរតវិស្នាដែលជាប្រធានយុគធានកោបាលចរាចរណ៍និងស្នាប់ធ្នាប់សាធារណៈនៃក្រសួងមហាផ្ទៃរៀបចំដោយឯកឧត្តម បាទឥឡូវនេះកំពុងតែធ្វើការផ្សព្វផ្សាយច្បាប់ហើយនឹងកំពុងតែអនុវត្តទៅលើតាមដើមទីជាផ្សេងបេនឡាមនេះមួយនឹងយើងធ្វើការផ្សព្វផ្សាយគាត់មកគាត់ទុកលើចំណុចឬជិះលើដំបូលឬជាដើមហើយយើងឃើញថាជារៀងរាល់ឆ្នាំគ្រោះថ្នាក់ចរាចរណ៍តែងតែមានការកើតឡើងជារៀង
ដែលយើងឃើញថាឆ្នាំ2017នេះមានការជាតិចំណុចនេះបើសិនជាយើងប្រៀបធៀបនៅឆ្នាំ2015និងឆ្នាំ2015 យើងឃើញនៅឆ្នាំ2017នេះមជ្ឈបាយហើយក៏មានការកើនអ្នកបើកបរក៏មានកើនអញ្ចឹងយើងបារម្ភខ្លាចថាមជ្ឈបាយមួយចំនួនអ្នកបើកបរកើននេះក៏វាអាចគួរស្នាក់ត្រាចរនេះមានការកើនដែរអាយដាមក្រៅតែពីការចុះទៅអប់រំផ្ទាល់ដល់វេនឡានក៏ដូចជាក្រានរំលឹកពីការអនុវត្តច្បាប់ដល់អ្នកបើកបររថយន្តថាតើអ្នកធ្វើដំណើរខ្លួនឯងនឹងអាយដាមមានការពៀវនាគាត់មានភាពប្រចាំប្រចាយយ៉ាងម៉េចទេកុំឲ្យជារថយន្តដែលមានភាពចង្អៀតណាយនោះចា បាទយើងឃើញថាសុវត្ថិភាពជាចម្បងអញ្ចឹងការធ្វើដំណើរជាសេះបងប្អូនកម្មករឬបងប្អូនដែលគាត់ទៅស្រុកដំណើរមិនឲ្យគាត់ជិះលើដំបូលឬគាត់តោងឬដោះកៅអីរថយន្តដែលអង្គុយទ្រៀតជួយនេះគឺគ្មានសុវត្ថិភាពទេទោះឃើញថាឆ្នាំនេះល្អដែរដែលមានក្រុមហ៊ុនដឹកអ្នកដំណើរចំនួនប្រាំបួនដែលប្រកាសមិនឡើងថ្លៃពាក់ព័ន្ធនឹងបញ្ហាការលក់សំបុត្រហ្នឹងគឺបានជួយបានច្រើនដើម្បី ខណៈពិធីបុណ្យភ្ជុំបិណ្ឌកំពុងខិតជិតមកដល់ក្រសួងទេសចរបានចេញសារាចរណែនាំដល់មន្ត្រីទេសចររាជធានីខេត្តអាជ្ញាធរពាក់ព័ន្ធនិងប្រតិបត្តិការទេសចរអំពីការពង្រឹងគុណភាពផលិតផលនិងសេវាកម្មទេសចរក្រសួងក៏បានព្រមានដល់ម្ចាស់អាជីវកម្មឬផលិតផលរបស់ខ្លួននោះម្ចាស់អាជីវកម្មឬសេវាកម្មនឹងត្រូវទទួលខុសត្រូវមុខច្បាប់ក្រៅពីនេះក្រសួងក៏បានណែនាំឲ្យប្រធានមន្ត្រីទេសចរទាំងអស់ត្រូវរៀបចំទីចំណតជូនភ្ញៀ
ដែលស្ថិតនៅក្នុងដែនអនុវត្តនៃច្បាប់ស្ដីពីការងារត្រូវអនុញ្ញាតឲ្យកម្មករនិយោជិតទាំងអស់បានជួបសម្រាកដោយមានប្រាក់ឈ្នួលនេះឱកាសបន់ជុំបិណ្ឌចាប់ពីថ្ងៃទី15ដល់ថ្ងៃទី20មួយកញ្ញាព្រមជាមួយគ្នានេះត្រូវខិតខំបើកប្រាក់ឈ្នួលកម្មករនិយោជិតឲ្យបានមុនថ្ងៃភ្ជុំបិណ្ឌហើយករណីពុំមានលទ្ធភាពបើកប្រាក់ឈ្នួលទាន់ពេលទេត្រូវអនុញ្ញាតឲ្យកម្មករនិយោជិតទទួលបានប្រាក់យ៉ាងតិច50%មុនពេលភ
លោកកឹមសុខាកាលពីថ្ងៃទី15កញ្ញាបានស្នើទៅចៅក្រមស៊ើបសួរស្លាដំបងរាជធានីភ្នំពេញតកាមេរ៉ាសវត្ថិភាពនិងឧបករណ៍ស្រូបសម្លេងផ្សេងៗចេញពីបន្ទប់ឃុំឃាំងលោកកឹមសុខានិងបន្ទប់ជួបសន្តានាជាមួយមេធាវីបើតាមលិខិតនេះការបំពាក់កាមេរ៉ាសវត្ថិភាពក្នុងបន្ទប់ឃុំឃាំងគឺផ្ទុយពីច្បាប់ស្តីពីពន្ធនាគារនិងរដ្ឋធម្មនុញ្ញក្រមមេធាវីក៏ស្នើសុំយកសំណើឯកសារពាក់ព័ន្ធចូលទៅជាមួយផងដែរនៅពេលម
ដែលមានការបំពាក់កាមេរ៉ាសុវត្ថិភាព ក្រុមមេធាវីបន្តថាការបំពាក់កាមេរ៉ានេះគឺផ្ទុយនឹងមាត្រា31កថាខណ្ឌ1នៃរដ្ឋធម្មនុញ្ញនិងមាត្រា23នៃច្បាប់ស្តីពីពន្ធនាគារបើតាមក្រុមមេធាវីនៅកន្លែងជួបប្រជុំរវាងលោកកឹមសុខានិងមេធាវីក៏មានដែរការបំពាក់កាមេរ៉ាសុវត្ថិភាពដែលក្រុមមេធាវីអះអាងថានេះជាការផ្ទុយនឹងមាត្រា31នៃច្បាប់ស្តីពីពន្ធនាគារនិងមាត្រា216នៃក្រមនីតិវិធីព្រហ្មទណ្ឌអាស្រ័យដូចនេះក្រុមមេធាវី បានស្នើឲ្យយកកាមេរ៉ានិងឧបករណ៍ថតសម្លេងចេញពីបន្ទប់ទាំងនោះក្រៅពីសំណើខាងលើក្រុមមេធាវីការពារក្តីឲ្យមេប៉សង្គ្រោះជាតិក៏បានស្នើសុំយកឯកសារច្បាប់និងសំណុំរឿងជួលជួបពីគ្រូយោបល់ជាមួយមេធាវីនិងកូនក្តីផងដែរក្រុមមេធាវីបានជំរាបចៅក្រុមស៊ើបសួរថាចាប់តាំងពីថ្ងៃជួលជួបលើកដំបូងនឹងការសន្ទនារវាងកូនក្តីនិងមេធាវីមន្ត្រីពន្ធនាគារមិនបានអនុញ្ញាតឲ្យយកប៊ិចសៀវភៅច្បាប់ក្រដាសសនិងឯកសារសំណុំរឿងកា
ចំពោះមុខច្បាប់និងផ្ទុយពីមេត្រា149នៃក្រមនីតិវិធីប្រមត្តនក្រមនីតិវិធីក៏បានស្នើផ្ដល់វត្ថុមួយគ្រឿងដល់លោកកឹមសុខាសម្រាប់ស្ដាប់ផងដែរបើតាមក្រមនីតិវិធីមេត្រា31នៃច្បាប់ស្ដីពីពន្ធនាគារចែងថាកូនក្តីរបស់លោកអាចទទួលបាននៅវត្ថុមួយគ្រឿងសម្រាប់ស្ដាប់ដែលក្រមគ្រួសារគាត់នឹងទាំងជូន លោកសំសុគងមេធាវីម្នាក់របស់លោកកឹមសុខាបានបញ្ជាក់ប្រាប់វិទ្យុបារាំងនៅថ្ងៃទី16កញ្ញានេះថាលោករំពឹងទុកថាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញនឹងពិចារណាដោយផ្អែកលើអង្គហេតុនិងនីតិវិធីច្បាប់ជាចម្បងបើតាមលោកសំសុគងចៅក្រមស៊ើបសួរគួរដកកាមេរានិងអនុញ្ញាតឲ្យយកសំណើឯកសារច្បាប់ផ្សេងៗដើម្បីឲ្យមេធាវីអាចពន្យល់គោលក្តីអំពីសិទ្ធិនិងផ្លូវច្បាប់វិទ្យុបារាំងអន្តរជាតិមិនអាចសុំការឆ្លើយតបពីលោកល
ក្រៅប្រទេសមិនអាចបកស្រាយបានទេគួររំលឹកថាក្រុមមេធាវីការពីក្តីលោកកឹមសុខាកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះក៏បានដាក់ពាក្យបណ្តឹងជំទាស់ចំនួន 2 ទៅតុលាការផងដែរបណ្តឹងមួយបានដាក់ទៅកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីឲ្យទម្លាក់ចោលការចោទប្រកាន់លើលោកកឹមសុខាហើយបណ្តឹងមួយទៀតបានដាក់ទៅកាន់សាលាឧទ្ធរណ៍ដើម្បីសុំជំទាស់នឹងដីការរបស់សាលាដំបងរាជធានីភ្នំពេញក្នុងការឃុំខ្លួនលោកកឹមសុខា តាមរយៈសេចក្តីបំភ្លឺរបស់ខ្លួនចុះថ្ងៃទី15កញ្ញាអគ្គនាយកដ្ឋានពន្ធដារបានអះអាងថាខ្លួនពុំមានការជាប់ពាក់ព័ន្ធឬចាប់បង្ខំលោកស្រីឌីបូរ៉ាគ្រីសស្ទីលម្ចាស់កាសែតខេមបូឌីដេលីឲ្យចុះហត្ថលេខាលើលិខិតសុំទោសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឡើយការបំភ្លឺនេះបានធ្វើឡើងបន្ទាប់ពីលោកស្រីឌីបូរ៉ាគ្រីសស្ទីលបានប្រាប់សារព័ត៌មានថាលោកស្រីបានរងការបង្ខិតបង្ខំឲ្យចុះហត្ថលេខាលើលិខិតសុំទោស
ក្នុងប្រទេសកម្ពុជាវ៉ាន់សុគន្ធារីកា អគ្គនាយកដ្ឋានពន្ធដារបង្គំម្ចាស់ថាខ្លួនគឺជាស្ថាប័នអនុវត្តច្បាប់មិនមែនជាអង្គភាពដែលធ្វើការដោយគ្រាន់តែផ្អែកលើលិខិតសុំទោសមួយសន្លឹកហើយអនុញ្ញាតឲ្យអ្នកជាប់ពន្ធរួចផុតពីកាតព្វកិច្ចពន្ធដារនោះឡើយចំពោះករណីដែលលោកស្រីឌីបូរ៉ាគ្រីស្តាស្ទីលសរសេរលិខិតសុំទោសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញអគ្គនាយកដ្ឋានពន្ធដារបានអះអាងថាគឺជារឿងផ្ទាល់ខ្លួនរបស់លោកស្រីហើយអគ្គនាយកដ្
ដែលស្ថិតនៅក្រៅក្របខណ្ឌអគ្គនាយកដ្ឋានពន្ធដារឡើយហើយការកំណត់ពន្ធនិងការសម្រេចឬការកំណត់ពន្ធវិញគឺឈរលើភស្តុតាងច្បាស់លាស់គឺមិនមែនចេះតែមានលិខិតសំទោសមួយសិលឹកជាការស្រេចឬក៏ចេះតែនិយាយថាជារឿងនយោបាយនោះទេ សូមបញ្ជាក់ថាកាលពីថ្ងៃទី9កញ្ញាកន្លងទៅលោកស្រីឌីបូរ៉ាគ្រីស្តីលបានប្រាប់អ្នកសារព័ត៌មានថាលោកស្រីបានរងនឹងការបង្ខិតបង្ខំឲ្យចុះហត្ថលេខាលើលិខិតសុំទោសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីកុំឲ្យគេចាប់ខ្លួនប្តីលោកស្រីដែលកំពុងស្ថិតនៅក្នុងប្រទេសកម្ពុជាលោកស្រីចង់បានកាសែតដឹកខេមបូឌៀដេលីក៏បានគូសបញ្ជាក់ថាលោកស្រីបានចុះហត្ថលេខាលើលិខិតជាភាសាខ្មែរនោះទាំងដែលលោកស្រីមិនដឹងថាមាន
ក៏ប៉ុន្តែលោកស្រីឌីបូរ៉ាគ្រីស្តស្ទីលមិនបានបង្ហាញឲ្យដឹងចំតែម្ដងទេថាតើអ្នកណាឬក៏ស្ថាប័នណាឲ្យប្រកាសនោះនេះបានធ្វើឲ្យអគ្គនាយកដ្ឋានពន្ធដារសម្ដែងនៅការសោកស្ដាយដែលម្ចាស់កាសែតThe Cambodia Daily រូបនេះចេះតែចុះប្រកាន់គេឯងហើយនិយាយមិនមានការទទួលខុសត្រូវបែបនេះតែទោះជាយ៉ាងណាអគ្គនាយកដ្ឋានពន្ធដារក៏បានជំរុញឲ្យលោកស្រីឌីបូរ៉ាគ្រីស្តស្ទីលបង្ហាញអត្តសញ្ញាណជនដែលបង្ខិតបង
ប្រធានទូតអាមេរិកលោកស៊ីវ៉ាន់ដាបានប្រកាសថាប្រទេសអាមេរិកកំពុងតែស្វែងរកការជួយសង្គ្រោះបន្ទាប់ពីមានការបាក់បែកផ្លូវចិត្តរវាងប្រធានទូតអាមេរិកលោកស៊ីវ៉ាន់ដានិងប្រធានទូតអាមេរិកលោកស៊ីវ៉ាន់ដាបានប្រកាសថាប្រទេសអាមេរិកកំពុងតែស្វែងរកការជួយសង្គ្រោះបន្ទាប់ពីមានការបាក់បែកផ្លូវចិត្តរវាងប្រធានទូតអាមេរិកលោកស៊ីវ៉ាន់ដានិងប្រធានទូតអាមេរិកលោកស៊ីវ៉ាន់ដាបានប្រកាសថាប្រទេសអាមេរិកកំពុងតែស្
តាមប្រធានធនាគារកណ្ដាលអ៊ីរ៉ង់ដែលកំពុងតែដឹកនាំគណៈប្រតិភូទัวទស្សនកិច្ចនៅទីក្រុងប៉េកាំងក្រុមហ៊ុនរដ្ឋចិនដែលគ្រប់គ្រងទៅលើមូលនិធិវិនិយោគបានចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងដែលនឹងផ្ដល់ប្រាក់កម្ចីដប់ពាន់លានដុល្លារដល់ធនាគារអ៊ីរ៉ង់ ប្រាក់កម្ចីរបស់ចិននឹងត្រូវគេប្រើទៅលើគម្រោងអភិវឌ្ឍន៍ផ្នែកដឹកជញ្ជូនថាមពលហើយនឹងទឹកប្រើប្រាស់នៅអ៊ីរ៉ង់ក្រៅតែពីមូលនិធិវិនិយោគរបស់ក្រុមហ៊ុនរដ្ឋចិនធនាគារអ៊ីរ៉ង់ក៏បានចុះហត្ថលេខាជាគោលការណ៍ផងដែរជាមួយនឹងធនាគារអភិវឌ្ឍន៍ចិនដែលនឹងផ្ដល់ប្រាក់កម្ចីដប់ប្រាំពាន់លានដុល្លារផ្សេងទៀតសម្រាប់គម្រោងផ្សេងទៀតដែរនៅអ៊ីរ៉ង់តាមប្រធានធនាគារកណ្ដាលអ៊ីរ
ចំនួន 35,000,000 ដុល្លារសម្រាប់គម្រោងហេដ្ឋារចនាសម្ព័ន្ធរបស់អ៊ីរ៉ង់ជាសរុបចិនគ្រោងនឹងផ្តល់ប្រាក់កម្ចីចំនួន ចិនគឺជាប្រទេសដែលគូសេដ្ឋកិច្ចដ៏សំខាន់របស់អ៊ីរ៉ង់ពីព្រោះថាចិនគឺជាប្រទេសដែលទិញប្រេងច្រើនជាងគេពីអ៊ីរ៉ង់ការដោះដូរពាណិជ្ជកម្មរបស់ប្រទេសទាំងពីរដែលមានប្រមាណ 6,000,000 ដុល្លារនៅឆ្នាំ 2015 ការនោះលោកធ្លាប់បានសន្យាជំរុញឲ្យទំហំដោះដូរវិកម្មចិននិងអ៊ីរ៉ង់កើនឡើងដល់ 6,000,000 ដុល្លារនៅក្នុងរយៈពេល 10 ឆ្នាំទៅមុខប្រាក់កម្ចីរបស់ចិនត្រូវឲ្យធនាគារអ៊ីរ៉ង់លុបនេះនឹងធ្វើឡើងជាប្រាក់អឺរ៉ូហើយនឹងយ៉ាន់គឺដើម្បីជៀសវាងកុំឲ្យជាប់នៅក្នុងទណ្ឌកម្មសេដ្ឋកិច្ចរបស់អាមេរិកសូមបញ្ជាក់ថាទោះបីជាមានកិច្ចព្រមព្រៀងអន្តរជាតិដែលនៅក
ដែលបានជួយសម្រួលដល់ការដឹកជញ្ជូនសម្រាប់ជំរុញកំណើនសេដ្ឋកិច្ចរបស់ខ្លួនបានងាកទៅចាប់ដៃវិនិយោគជាមួយនឹងប្រទេសនៅអាស៊ីហើយនិងនៅអឺរ៉ុបនៅខែសីហាមុននេះអ៊ីរ៉ង់ទើបតែចុះហត្ថលេខាទទួលប្រាក់កម្ចីប្រាំ 3,000,000 ដុល្លារអាមេរិកពីធនាគារអេស៊ីមរបស់កូរ៉េខាងត្បូងអ៊ីរ៉ង់កំពុងតែចរចាផងដែរដើម្បីទទួលប្រាក់កម្ចីពី200,000,000 ដុល្លារពីធនាគារអូទ្រីសអាល្លឺម៉ង់ហើយនិងដាណឺម៉ាក អ្នកនាំពាក្យសេតាវិមានអាមេរិកលោកសៃសារ៉ាហាកេប៊ីសែនដឺបញ្ជាក់ថាមិនមានអ្វីប្រែប្រួលទេលើជំហររបស់សហរដ្ឋអាមេរិកចំពោះការដកខ្លួនចេញពីកិច្ចព្រមព្រៀងស្តីពីអាកាសធាតុក្រុងប៉ារីសលោកស្រីបានមានប្រសាសន៍ថាប្រធានរៃដូណាល់ត្រាំបានធ្វើការសម្រេចចិត្តច្បាស់លាស់ហើយថាអាមេរិកកំពុងដកខ្លួនចេញប៉ុន្តែអាមេរិកអាចទៅវិញលុះត្រាតែអាមេរិកអាចទទួលបានលក្ខខណ្ឌនិងផលប្រយោជន៍កាន់តែល្អជាងនេះ តើតោងនឹងវិបត្តិជនជាតិរូហីងយ៉ានៅថ្ងៃសប្តាហ៍មុនសិនមិញនេះបងខ្លះដែលបានប្រកាសសាងសង់ជំរកថ្មីចំនួន 14,000 ជំរកសម្រាប់ជនភៀសខ្លួនរូហីងយ៉ាប្រមាណដល់ទៅជិត 400,000 ដែលបានរត់មកពីភូមិឯនាយករដ្ឋមន្ត្រីបងខ្លះដែលបានធ្វើដំណើរទៅអង្គការសហប្រជាជាតិដើម្បីស្វែងរកជំនួយសាមគ្គីភាពជួយជនភៀសខ្លួនរូហីងយ៉ាហើយក្នុងបរិបទដ៏តានតឹងនៃវិបត្តិរូហីងយ៉ានេះបងខ្លះដែលបានបរិហាភូមិអំពីទង្វើរំលោភ បំពានដែនអាកាសជាញឹកញយពីសំណាក់យោធាភូមិសម្ព័ន្ធយុទ្ធជនប្រយុទ្ធប្រឆាំងនឹងពួកជីហាតនៅស៊ីរីគ្រប់គ្រងដោយសហរដ្ឋអាមេរិកបានធ្វើការចាប់ប្រកាសនៅថ្ងៃសៅរ៍មិញនេះថារបបក្រុងដាម៉ាស់និងរុស្ស៊ីជាសម្ព័ន្ធមិត្តបានដឹកនាំប្រតិបត្តិការផ្លូវអាកាសវាយប្រហារឬទីតាំងរបស់ពួកគេនៅក្នុងភៀកខាងកើតនៃប្រទេសការបរិហារនេះធ្វើក្នុងខណៈដែលកងកម្លាំងសម្ព័ន្ធយុទ្ធជនស៊ីរីកំពុងយកឈ្នះពួកជីហាត រដ្ឋអ៊ីស្លាមកាន់តែច្រើនឡើងច្រើនឡើងយើងស្ដាប់ជាងសុកមិញសម្ព័ន្ធយុទ្ធជននៃកងកម្លាំងស៊ីរីប្រជាធិបតេយ្យធ្លាប់ធ្វើការចាប់ប្រកាន់រដ្ឋាភិបាលស៊ីរីថាបានទម្លាក់គ្រាប់បែកលើទីតាំងរបស់ខ្លួននៅខេត្តរ៉ាខាក៏ប៉ុន្តែនៅថ្ងៃនេះជាលើកទី1សម្ព័ន្ធអារ៉ាប់គៀកប្រឆាំងនឹងពួកជីហាតបានប្រកាសខ្លួនជាជនរងគ្រោះជាផ្ទាំងស៊ីបនៃការវាយប្រហារប្រតិបត្តិការផ្លូវអាកាសរបស់កងទ័
គឺជាពាក្យចាប់ប្រកាន់ដោយចំរបស់កងកម្លាំងស៊ីរីប្រជាធិបតេយ្យដែលបានអះអាងបន្ថែមទៀតថានៅពេលដែលពួកគេប្រកាសបើប្រតិបត្តិការវាប្រហារពួកអង្គការរដ្ឋអ៊ីស្លាមខាងរដ្ឋាភិបាលស៊ីរីគ្មានផ្ដល់សញ្ញាសហការអ្វីបន្តិចទេមានតែការបាញ់រារាំងពីសំណាក់កងទ័ពអាកាសរុស្ស៊ីនិងស៊ីរីរហូតបង្កឲ្យមានយុទ្ធជនរបស់គេរងរបួសដល់ទៅ 6អ្នកទៅវិញសម្ព័ន្ធយុទ្ធជនអារ៉ាប់គ្រប់ប្រឆាំងនឹងពួកជីហាតបានទទួលការគាំទ្រផ្លូវអាកាសពីសហរដ្ឋអាមេរិកកំពុងតែប្រយុទ្ធប្រដេញបំបីជំរំចុងក្រោយរបស់ពួកអង្គការរដ្ឋអ៊ីស្លាមនៅខេត្តទីអេសបខេត្តខាងកើតឯចំណែកកងទ័ពរដ្ឋាភិបាលស៊ីរីវិញការពារនៅរុស្ស៊ីនោះវាប្រហាក់នៅទិសខាងលិចនៃខេត្តនេះដែរតាមធម្មតាបើតាមសម្ព័ន្ធអន្តរជាតិ ក្នុងតំបន់សង្គ្រាមមានគំនុកខណ្ឌចៃតំបន់គ្នាដើម្បីបញ្ជាកុំឲ្យមានការប៉ះទង្គិចនៅពេលប្រយុទ្ធប្រឆាំងនឹងសត្រូវរួមជាទូទៅឧបតហេតុប៉ះទង្គិចរវាងកងកម្លាំងយុទ្ធជនសម្ព័ន្ធអារ៉ាប់ទៀតនិងកងកម្លាំងរបស់រដ្ឋាភិបាលស៊ីរីជាគូប្រជែងកម្រកើតមានឡើងណាស់កាលពីខែមិថុនាយន្តហោះរបស់កងកម្លាំងរដ្ឋាភិបាលស៊ីរីមួយគ្រឿងត្រូវបានបាញ់កំទេចដោយកងកម្លាំងសម្ព័ន្ធអន្តរជាតិនៅខេត្តរ៉ាកាប
ลูกเลือกกองกำลังยุทธชนอาหรับเกี่ยวมน ตุลาในไทยมีเงี้ยชั้นปีปอนด์ดับมุ้ยได้กะบังกราปัตกรเนี่ยประเจี๊ยบทับไตหนึ่งปะประชังวิบัติซีรีบานคลายปีจุมลัวโรเวียงตีเฮียนหนึ่งปุ่อุตเตรียมประชังเตยเชี่ยสังเครียมซีวิลดอรามไรหนึ่งสมกสมัยโจรวมได้ตัวอ่องนโยบายเจี๊ยจันกรมในดมบอนพองทนาอ่อนระเจี๊ยพองหนึ่งกรมจีฮาร์ติสปุ่ใจเจี๊ยประเทศเจี๊ยจมเรียจมเรียหนึ่งบานสำหรับชีวิตมนุษย์ออกประมาณใบแสนใบหมื่นเนี่ยหนึ่งจนเพียรล้วนรอดเลียนเนี่ย Wichubarang RFI Phnumping 92 MHz Siem Reap 92 MHz Bat Dambong Krong Presianu Neng Kampung Cham 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តទៅទៀតនេះលោកអ្នកនាងបានស្ដាប់ដំបូងគឺជានាទីបច្ចុប្បន្នភាពពិភពលោកក្នុងសប្ដាហ៍នេះដែលជាការរៀបចំជូនដោយយារស័កបន្ទាប់មកគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់អេងកំហុងនិងចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងលោកអ្នកនាងបានស្ដាប់នាទីបច្ចុប្បន្នការរៀបចំជូនដោយខ្ញុំបាទ ตาในตุเตียงปีพบโลกนงสัปดาห์นี้มีปฏิกาสำคัญสำคัญเอาไว้คลาบันการล้างยิงดับกาธาธิบายระบบยารสัตว์เชี่ยวคิวกับนายเอียมะบันปีประหารมนชนสมบทเพียงคังเล็กในรถฟลอริดาในยุบทั้งไงอาทิตย์คล่องหมอกดอลทั้งไงจันโดยบ้านบอกเบาอย่างคลั่งคลาหนึ่งปุ๊ดลมลมดามโดมบังกุลเพลิงนั่งการแหลกตึกเพลียงอย่างสมบ้ามออกจ่าสมสดับนุ้ยเบียนาดายดัลวัชชุยิงบันสายกาลปีทั้งไงจันกันลองเตยยงเต็มกับโรงเรียนระบบมาเชมันโดลอเมริกตัวบรรทุกคางพนัยสไลล์เชี่ยว
nâng chùm nô phiu, đo cài xa hái nơi lưu cỏ khí, cơ prôm tiang mươi phai thông nơi phía con nà nâng phía kháng lệch nơi Rod, Florida. Mẹ chè mân đô lân á xế bàn pro miên prap tiệt thả. Phiu ưu ạc má, nơi thương ngay chân ní, pro hai chì nâng khlái chìa kia phiu trô bích chìa thamay mòng tiệt. Cô rùm lực thả, phiu ưu ạc má, đại thật nơi khăn lông pra phê tì bún, khăn lông công đà tì prám, bàn viết pro hát bông phê bông plán, tú cơ báo nâng kia xâm bánh rò bò pro chìa chún nơi cỏ khí. Đại phu kế bàn bò bòng chào. Cô bình chạy thá, phiêu yếu mà ní, bàn bàn tò, cả viết bà hà chỉ thầm mấy tiết, nơi rô xuyệt ngài à tích nông rọt Florida, đòi lực ní xâm nay ta lực có, mà cô, khốn nông xâm tù lưu bươn mô rồi 55 km, khốn nông mùi máu, khốn nông bà phê tì bấy, nâng bàn tò mốc, lẹ mô nơi khốn nông bà phê tì bì. Chôm nay, lúc Donald Trump bàn tò bì bàn chốc xâm ra nghịch trong sạp đá nơi Camp David, đại chia tì rút nị than thì phơi cá rô bò protein nghề thập đầy Amrit Mốc, bàn pro ca nơi mùa xâm minh than phiếp cụ môn đại thòm chiếc chi bàn tòa nơi rọt Florida, nông cô đáy đâm bày chúi đo rọt nị. Mình tài bàn nốt, protein nghề thập đầy Amrit bàn phơi ca chu nâm nâng chi rưỡi rưỡi, ông bí ca bì vọt nị than phiếp cụ môn đại thòm chiếc ní, đòi lục bàn chú nâm nâng phỏng đáy, ông bí ca thơ đâm nâu
ដែលបានបញ្ជាឲ្យមានការប្រុងប្រយ័ត្នខ្ពស់ចំពោះការបោះឆ្នោតរបស់លោកទៅកាន់តំបន់ចុងភាគអាគ្នេយ៍នៃសហរដ្ឋអាមេរិកនាពេលឆាប់ៗនេះគូរំលឹកដែរថានៅមុនពេលវាប្រហារនៅរដ្ឋហ្វ្លរីដា ភ្យូអ៊ីម៉ាបានវាយបោកបក់ឥតត្រាប្រណីនៅលើភៀកខាងជើងនៃប្រទេសគូបាការប្រយុទ្ធថ្ងៃសៅឆ្លងមកថ្ងៃអាទិត្យសិលមីងដោយបានបង្កជាទឹកជំនន់លិចលងយ៉ាងខ្លាំងក្លានិងក៏បានបណ្ដាលឲ្យមានការដាច់ចរន្តអគ្គិសនីនៅក្នុងទីក្រុងឡាហាវ៉ាន់ផងដែរ ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅជួបប្រជុំគ្នានៅថ្ងៃច័ន្ទដើម្បីអនុម័តសំណើសេចក្តីសម្រេចបន្ថែមទណ្ឌកម្មប្រឆាំងនឹងកូរ៉េខាងជើងជាសំណើរបស់សហរដ្ឋអាមេរិកឆ្លើយតបទៅនឹងការសារល្បងនុយក្លេអ៊ែរលើកទី6របស់ក្រុមឈុងយ៉ាងកាលពីថ្ងៃអាទិត្យទី3កញ្ញាសហរដ្ឋអាមេរិកបានកែប្រែខ្លឹមសារបន្ធូរទណ្ឌកម្មក្នុងសំណើដែលដាក់ទៅអង្គការសហប្រជាជាតិហើយថ្ងៃអាទិត្យបានចែកចាយខ្ល
ចិននិងរុស្ស៊ីអាចចេញវេតូចំទាស់សំណើសហរដ្ឋអាមេរិកយ៉ាងណាទេចិនជាទីផ្សាររថយន្តដ៏ធំបំផុតនៅលើពិភពលោកបានប្រកាសថាកំពុងសិក្សាលើការបរិច្ឆេទសម្រាប់ហាមឃាត់ការផលិតនិងការលក់រថយន្តដែលដោយធម្មពលប្រេងនេះជាកម្មវត្ថុប្រកបដោយមហិច្ឆតាក្នុងអត្តន័យផ្ដល់សន្ទុះដល់ការអភិវឌ្ឍរថយន្តដែលដោយធម្មពលអគ្គិសនីសូមស្ដាប់អៀងសុកមិញដែលបច្ចុប្បន្នយើងបានផ្សាយកាលពីថ្ងៃច័ន្ទកន្លងទៅ មិនមែនមានតែអង់គ្លេសនិងបារាំងទេដែលចង់ហាមឃាត់ការលក់រថយន្តប្រើប្រាស់ម៉ាស៊ូតនិងសាំងចាប់ពីឆ្នាំ2040នោះពេលនេះចិនក៏កំពុងតែពិចារណានិងធ្វើការស្រាវជ្រាវលើប្រធានបទនេះដែរហើយនឹងអាចផ្ដល់ការបរិច្ឆេទក្នុងពេលឆាប់ៗខាងមុខនេះបើតាមសេចក្តីជូនដំណឹងរបស់អនុរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងបច្ចេកវិទ្យាព័ត៌មានវិទ្យានៅចំពោះមុខវេទិការថយន្តក្រុងឈៀនជីន សម្រាប់លោករដ្ឋមន្ត្រីជាមួយនឹងវិធានការនេះចិននឹងមានការបដិសេធយ៉ាងស៊ីជម្រៅក្នុងវិស័យបរិស្ថាននិងឧស្សាហកម្មរថយន្តក្រុមហ៊ុនទាំងឡាយត្រូវបង្ខំចិត្តគោរពតាមបទបញ្ជាដែលប្រឹងសន្សំសំចៃការប្រើប្រាស់រថយន្តប្រើដោយថាមពលចាស់គឺប្រេងនិងងាកទៅអភិវឌ្ឍរថយន្តប្រើថាមពលស្អាតវិញ្វីបើចិនពុំទាន់កំណត់បាននៅពេលវេលាហាមឃាត់មែនក៏ប៉ុន្តែដំណឹងនេះគឺជាដំណាងដ៏មានមហិច្ឆតា របស់រដ្ឋាភិបាលដែលត្រូវជំនះឲ្យបានចិនជាទីផ្សាររថយន្តធំលំដាប់លេខ1មួយនៅលើពិភពលោកដោយមានការលក់កើនឡើងដល់ទៅ14%នៅឆ្នាំទៅពោលគឺ20.4លានគ្រឿងក្នុងនោះជាង21%លានគ្រឿងជាការទិញប្រើរបស់ឯកជនការលក់រថយន្តប្រើថាមពលស្អាតតំណាងឲ្យតែមួយពី7%តែប៉ុណ្ណោះក៏ប៉ុន្តែទីផ្សារនេះមានភាពទាក់ទាញខ្លាំងនិងមាននិន្នាការស្ទុះឡើងយ៉ាងគំហុក ដល់ទៅ50%នៅឆ្នាំ2016ដោយសារតែរដ្ឋាភិបាលបានផ្តល់នយោបាយផ្តល់ប្រាក់លើកទឹកចិត្តនិងសម្រួលការផ្តល់ផ្លាក់លេខចំពោះរថយន្តអគ្គិសនីរបបកុម្មុយនីស្តចិនដែលជាប្រទេសធ្លាប់ជាប់ឈ្មោះអាក្រក់ខាងផ្នែកបំពុលបរិស្ថានបានជំរុញនិងលើកទឹកចិត្តពលរដ្ឋផងនិងផ្តល់កម្លាំងដល់ក្រុមហ៊ុនឧស្សាហកម្មរថយន្តផងដែលបានលើកច្បាប់ដំឡើងកូតាកម្ចីហិរញ្ញវត្ថុទិញរថយន្តស្អាតចាប់តាំងពីឆ្នាំ2018តទៅ ភាគហ៊ុនក្រុមហ៊ុនផលិតរថយន្តអគ្គិសនីចិនបានស្ទុះឡើងដល់ទៅ6%នៅព្រឹកមិញឯក្រុមហ៊ុនផលិតរថយន្តបរទេសវិញដូចយ៉ាង Volkswagen កំពុងតែស្រក់ទឹកមាត់ចង់បង្កើនផលិតផលរបស់ខ្លួនឲ្យបានកាន់តែឆាប់ដើម្បីឆ្លើយតបទៅនឹងសេចក្តីត្រូវការដ៏ធំរបស់ទីផ្សារយ៉ាចិន សហរដ្ឋអាមេរិកបានប្រារព្ធខួបដល់6ឆ្នាំនៃភារកិច្ចដ៏មួយកញ្ញាឆ្នាំ2001លោកដូណាល់ត្រាំនិងថ្លែងសន្ទរកថានៅមន្ទីរប៉ុងតាហ្គុនដែលជាទីតាំងមួយរងការវាយប្រហារដោយយន្តហោះភារកិច្ចជននៅថ្ងៃទី11កញ្ញានេះនៅថ្ងៃអង្គារនោះដែរលោកយរ៉ាន់ត្រៃម៉ាឡេស៊ីណាស៊ីបរ៉ូហ្សាក់បានទស្សនកិច្ចនៅសហរដ្ឋអាមេរិកដោយមានជំនួបជាមួយលោកប្រធានាធិបតីដូណាល់ត្រាំនៅសេតាវីមៀនវត្តមានរបស់ប្រមុខរដ្
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ក្រសួងយុតិធម៌អាមេរិកក្នុងរឿងអាស្រូវពុករលួយបងវត្តលួយរត់ដោយច្រានសម្បើមតាមរយៈមូលនិធិម៉ាឡេស៊ីដើម្បីការអភិវឌ្ឍរបស់លោករ៉ាហ្សាក់និងចំពេលដែលលោករ៉ាហ្សាក់បានផ្ដាំដោះដៃបន្តិចម្ដងៗពីអាមេរិកទៅអបជើងចិន រិទ្ធិបិទរ៉ូហីញ៉ាកំពុងក្លាយជាជំងឺមហារីកផ្អើលពិភពលោកហើយលោកស្រីអងសានសុជីបានប្រកាសលុបចោលគម្រោងទៅចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិខណៈដែលអង្គការសហប្រជាជាតិយល់ថាអំពើហិង្សាលើជនជាតិរ៉ូហីញ៉ានៅភូមាជាការបោះសម្អាតជាតិពន្ធុ
នឹងត្រូវបានប្រជុំដោយបិទទ្វារនៅថ្ងៃពុធនេះហើយនៅថ្ងៃពុធនេះដែរបណ្ដាញអាល់កេដាបានធ្វើការព្រមានភូមិដ្ឋាននឹងទទួលសំណងជាតនកម្មតបទៅនឹងទង្វើរើសអើងបង្ក្រាបជនជាតិភាគតិចអ៊ីស្លាមមួយនេះសូមស្ដាប់អៀងសុកមិញដែលបញ្ជាក់យើងបានផ្សាយកាលពីថ្ងៃពុធកន្លងទៅ បាតាមប្រភពវេបសាយជំនាញខាងតាមដានសកម្មភាពរបស់ពួកអ៊ីស្លាមជ្រុលនិយមអង្គការឯកដាបានចេញសេចក្តីអំពីវនីលឲ្យយុវជនជីហាតអ៊ីស្លាមបង់ក្លាដេសឥណ្ឌាប៉ាគីស្ថាននិងហ្វីលីពីនណាំគ្នាធ្វើដំណើរទៅភូមាដើម្បីជួយជនជាតិរូហីងយ៉ាដែលកំពុងរត់ភៀសខ្លួនយ៉ាងប្រថាប់ប្រថិញជាជំនួយកម្លាំងនិងអាវុធព្រមទាំងរៀបចំផែនការទប់ទល់នឹងការបង្ក្រាបរបស់រដ្ឋាភិបាលភូមាទៀតឯកដា បានធ្វើការព្រមានរដ្ឋាភិបាលភូមាដោយចំចំថានឹងត្រូវទទួលសំណងយ៉ាងស័ក្តិសមចំពោះអ្វីដែលភូមាបានធ្វើបាបក្រុមជនជាតិភៀសតិចរូហីងយ៉ាកាន់សាសនាអ៊ីស្លាមប៉ុន្តែសម្រាប់រដ្ឋាភិបាលភូមាសេចក្តីប្រកាសនេះវាគឺជាការបញ្ជាក់អំពីហេតុផលដ៏ត្រឹមត្រូវនៃក្តីព្រួយបារម្ភនិងចំណាត់ការរបស់ខ្លួនក្នុងការប្រយុទ្ធប្រឆាំងនឹងភេរវកម្ម រដ្ឋាភិបាលភូមាក៏បានប្រមានអំពីគ្រោះជួការវាប្រហារថ្មីៗទៀតប្រឆាំងនឹងផលប្រយោជន៍យោធានិងប៉ូលីសភូមាសូមបញ្ជាក់ថាជនជាតិរូហីងយ៉ាប្រមាណ74សែននាក់នាំគ្នារត់ភៀសខ្លួនទៅបង់ក្លាដេសទាំងត្រដាប់ត្រដួសផ្អល់អស់សហគមន៍អន្តរជាតិគឺដើម្បីកិច្ចអំពីប្រតិបត្តិការយោធារបស់កងកម្លាំងរដ្ឋាភិបាលភូមាតបទៅនឹងការវាប្រហារលើទីស្នាក់ការនិងមន្ទីរប៉ូលីសព្រំដែនកាលពីថ្ងៃទី23ខែសីហា ពីសំណាក់ពួកឧទ្ទាមអ៊ីស្លាមដើម្បីរូហីងយ៉ាប្រដាប់អាវុធក៏ប៉ុន្តែទំហំនៃអំពើហិង្សានិងការរត់ភៀសខ្លួនរបស់ជនស៊ីវិលរូហីងយ៉ាមានសន្តានដូចជាការបោះសម្អាតជាពន្ធុនេះបើតាមពាក្យប្រឡយរបស់ឧត្តមស្នងការការពារសិទ្ធិមនុស្សអង្គការសហប្រជាជាតិឯចំណែកក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក៏ត្រូវបានប្រជុំដោយមិត្តភាពនៅថ្ងៃពុធនេះដែរជាលើកទី2ក្នុងចន្លោះតែពេល1សប្តាហ៍ ភូមិឬក៏វិបត្តិរូហីងយ៉ាបានក្លាយទៅជាប្រធានបទកាន់តែផុសផុលឡើងពីព្រោះនៅតែប្រមាណថ្ងៃទៀតប៉ុណ្ណោះនឹងដល់ពេលបើកមហាសន្និបាតអង្គការសហប្រជាជាតិក៏ប៉ុន្តែលោកស្រីគំរូប្រជាធិបតេយ្យអ៊ុនសាន់ស៊ូជីដែលរងការរិះគន់យ៉ាងខ្លាំងចំពោះចំណាត់ការក្នុងវិបត្តិរូហីងយ៉ានៅតែបញ្ជាក់ចំហរគាំទ្រនយោបាយរបស់ពួកយោធាដោយសុខចិត្តរក្សាភាពស្ងប់ស្ងាត់ទៀតនិងដោយសុខចិត្តបញ្ជូនដំណាងទៅអង្គការសហប្រ
ក្នុងប្រវត្តិសាស្ត្រនៃសាធារណរដ្ឋសង្ហបុរីដែលមានស្ត្រីភេទមួយរូបកាន់សាសនាអ៊ីស្លាមមកពីសហគមន៍ជនជាតិភាគតិចម៉ាឡេស៊ីឡើងកាន់មុខតំណែងជាប្រធាននាយកប្តីនៃមិត្តរូបដោយពុំមានឆ្លងកាត់ការបោះឆ្នោតអ្វីទេព្រឹត្តិការណ៍នេះត្រូវបានអបអរសាទរដោយសារតែមានមតិសាធារណៈបានធ្វើការរិះគន់និងបរិហារយ៉ាងខ្លាំងក្លានឹងចោទថាជារឿងកំប្លុកកំប្លែងសូមស្ដាប់នួយបេណាដេតដែលវិទ្យុយើងបានផ្សាយកាលពីថ្ងៃពុធកន្
ហើយជាថ្មីម្ដងទៀតលោកសៃយ៉ាកបក៏ជាស្ត្រីលើកទី 1 ដែរដែលបានឡើងចូលកាន់មុខតំណែងជាប្រធានាធិបតីនិមិត្តរូបនៃសាធារណរដ្ឋសិង្ហបុរីមានវិជ្ជាជីវៈជាមេធាវីលោកស្រីបានចូលធ្វើការបម្រើនៅក្នុងសភានៅឆ្នាំ 2001 និងនៅឱកាសនោះដែរលោកស្រីបានស្គាល់ជាភាពនយោបាយនេះអំឡុងដល់ឆ្នាំក្រោយមក លោកស្រីយ៉ាកបបានក្លាយជារដ្ឋមន្ត្រីទទួលបន្ទុកខាងយុវជននិងកីឡានិងត្រូវមកទៀតជារដ្ឋមន្ត្រីទទួលបន្ទុកខាងគ្រួសារជាអ្នកកាន់សាសនាអ៊ីស្លាមនិងមានដើមកំណើតជាជនជាតិម៉ាឡេស៊ីលោកស្រីយ៉ាកបពាក់កន្សែងរុំសក់ក្បាលជានិច្ចដូចជាប្រជាជនមូស្លីមទូទៅដែរនៅក្នុងអំឡុងមុខអាជីពនយោបាយរបស់គាត់លោកស្រីយ៉ាកបធ្វើការប្រយុទ្ធទល់នឹងអ៊ីស្លាមចូលនិយម ក៏ប៉ុន្តែប្រភពដើមរបស់គាត់បានជំរុញឲ្យមានការជជែកគ្នាយ៉ាងផុសផុលនៅក្នុងមតិសាធារណៈដោយសារតែលោកស្រីយ៉ាកបមានឪពុកជាអ្នកយាមសន្តិសុខនាពេលយប់និងមានសញ្ជាតិឥណ្ឌាបញ្ហានេះហើយដែលជំរុញឲ្យអតីតប្រធានសភានេះត្រូវតែខិតខំរកវិធីដោះស្រាយយ៉ាងណាដើម្បីឲ្យគេជឿជាក់ថាលោកស្រីពិតជាប្រជាជនរស់នៅក្នុងសហគមន៍ម៉ាឡេស៊ីពិតមែននៅក្នុងសិង្ហបុរីយ៉ាងទៀតការជួលដំណឹងលើការតែងតាំងលោកស្រីយ៉ាកប នេះដោយគ្មានការឆ្លងកាត់បោះឆ្នោតនោះបានបង្កឲ្យមានការរិះគន់ទីទៀននិងការចោទប្រកាន់យ៉ាងខ្លាំងក្លាពីសំណាក់មហាជននៅក្នុងប្រទេសជាអាចនៅតាមបណ្ដាញសង្គមនានា រីឯលោកស្រីហាលីម៉ាយ៉ាកូវវិញបានខិតខំថ្លែងទៅនាយប្រាប់ថាបើទោះបីជាពុំមានការបោះឆ្នោតក្តីក៏ការប្តេជ្ញាចិត្តរបស់លោកស្រីនៅក្នុងការបម្រើប្រទេសជាតិនៅតែរក្សាទុកដដែលដូចពីមុន RFI
ដោយមានការសហការពីកងទ័ពប៊ីយេឡូរុស្ស៊ីផងនោះបានបើកការធ្វើសមយុទ្ធយោធានៅតាមព្រំដែនជាប់ប្រទេសលីទុយអានីនិងប្រទេសប៉ូឡូញសមយុទ្ធយោធារុស្ស៊ីហាងថាជាសមយុទ្ធត្រៀមការពារខ្លួនប៉ុណ្ណោះក៏ប៉ុន្តែសម្រាប់ប្រទេសសមាជិកអង្គការអូតង់មួយចំនួនសមយុទ្ធយោធាដែលធ្វើឡើងនៅក្បែរព្រំដែនសហភាពអឺរ៉ុបនេះមានលក្ខណៈជាការគំរាមបង្ហាញកម្លាំងពីសំណាក់រុស្ស៊ីមកលើប្រទេសពួកគេ កងទ័ពរុស្ស៊ីបានដាក់ឈ្មោះសមយុទ្ធយោធានេះថាZapad 2017ដែលប្រែមកថាទិសខាងលិចឆ្នាំ2017ទិសខាងលិចគឺគេដឹងច្បាស់ថាសម្ដៅទៅលើប្រទេសនៅលោកខាងលិចដែលជាសមាជិកអង្គការអូតង់និងសហភាពអឺរ៉ុបនេះតែម្ដងបើតាមការប្រកាសរបស់ក្រសួងការពារជាតិរុស្ស៊ីសមយុទ្ធយោធាដែលចាប់ផ្ដើមធ្វើចាប់ពីថ្ងៃទី14កញ្ញាក្នុងទឹកដីប៊ីយេឡូរុស្ស៊ីនៅក្បែរព្រំដែនប៉ូឡូញនិងលីទុយអានីនេះនឹងមានរយៈពេល1សប្ដាហ
ยานาเมงโลกประเทศองค์การอุตตองบานเลือกล้างทาสมยุทธโยธีรุสีนี้มันตวนจีกากุมเรียมตวนฮอมนานาเตแต่ยานาอุตตองซอกสดายได้รุสีปุ่มเมียนดำลาพิบชบาลวะแต่ตึนตนังจำนวนมนุษย์โจรวมสมยุทธโยธีนี้หายเวียกอมมันแมนเฉลือกตีมวยได้ได้กองตอบรุสีบันลำตูเล็กได้จำนวนปัดประกัดอายประหายชีเลือกปีมวยสายเนี่ยพองยานาเมงโลกประเทศองค์การอุตตองบานเลือกล้างทาสมยุทธโยธีรุสีนี้มันตวนจีกากุมเรียมตวนฮอมนานาเตแต่ยานาอุตตองซอกสดายได้รุสีปุ่มเมียนดำลาพิบชบาลวะแต่
ដោយសុខភាពដោយជួយសម្រួលការរំលាយអាហារបំបត្តិ ទំនាក់ទំនងទូរស័ព្ទលេខ01 និងម៉ាស៊ីនទឹកដៅម៉ារីនណៃជាផលិតផលលំដាប់ថ្នាក់លេខ១របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃពលរដ្ឋផ្ដើមធ្វើដំណើរទៅស្រុកកំណើតជាបណ្ដាៗហើយក្នុងឱកាសនៃពិធីបុណ្យភ្ជុំបិណ្ឌដែលនឹងចូលមកដល់នៅថ្ងៃទី15ខែកញ្ញាខាងមុខនេះទន្ទឹមនឹងនេះសមាជិកដែលជាអ្នកអនុវត្តច្បាប់និងអង្គការសង្គមស៊ីវិលធ្វើការពាក់ព័ន្ធនឹងចរាចរណ៍បារម្
ដែលមិនគ្រប់ច្បាប់ហើយផ្ទុកមនុស្សលើចំណុះឬអនុវត្តបានតែមួយផ្លែតនៅចំពោះមុខសមត្ថកិច្ចបាទយកាកន្លងមកយើងតែងតែចែកខិតប័ណ្ណផ្សព្វផ្សាយដល់មេឡានដែលឡងបានតែថាមេឡានដែលធ្លាប់ដាក់
ແລະតំណើនៅតាមវៀតណាមនិមិត្តមួយហ្នឹងយើងតែឲ្យអង្គការល្បាតសម្រាប់ស្នប់ហ្នឹងយើងធ្វើការផ្សព្វផ្សាយក៏ដូចជាអង្គការចរចាហ្នឹងគេធ្វើការផ្សព្វផ្សាយដែរប៉ុន្តែឆ្លៀតឱកាសហ្នឹងដែរយើងឃើញថាយាកាកន្លងមកអ្នកដែលគាត់ទទួលទានទឹកអ្នកតំណើគឺជាសេះតាស៊ីហ្នឹងក៏តែងឆ្លៀតឱកាសនៅមុខសមាជិកអញ្ចឹងក៏តែងតែរៀបចំឲ្យបានត្រឹមត្រូវប៉ុន្តែផុតពីសមាជិកធ្វើការទូទៅក៏តែងតែដាក់បន្ថែម
đại sản quả tập tục những người chụp nó để sao cái lúc dừng đạp tí thì nó còn đạp đó buồn nhẹ dần dần bánh hà này cái chụp bánh hà giờ ở cái chồm này tuần tâm những nít lục nẹp xin thấy nị dụng đấy tí nên vì than to sư mà tệ nâng còn dụng máy do sắp nâng ca lực lãng là bao lục rừng rọt vì sao khi ông tự tốt qua là khi ông anh kịp tiếp tờ lưu ở vây đàn khang kẻ dọc thang khang trả cho nó còn lực lãng thì tất tay dương cả thầu kịch hà tụm nuôi để dương thầu xua tờ lọc tờ vĩnh thằng ta cả nó vọt ở nhà thô chỉ phải xem nó tạm bên làn chùm nọt làn này ấy nâng còn bàn nó vọt tăng răng này được họ tụm nuôi để dương xua và dương vô tha hai chị ái thờ miên ca mình sau chia nó vọt bàn tăng rớt chân thấy bật đôi ôi là con làn nâng có thể thật tặng làng còn đi bàn pin nằm nhé, còn làng đặt lò một phay bàn nhé, đứng chân hơi tập phiền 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 cô phải cho nó chó vì cô chùm luôn thì ở đâu cô rất cứ việc về vì từ đặt cô về vì ai phay đong buôn đong làm đong chân à đứng với tất nhiên ai chùm lực thực chất hạ nhà thấu cua tại nông nông phiền đứng chùm yên tí muối cua tại hạ ở quát thì phải nứt mưa ở bàn tất đó nông nông rương cam tục của nó ở ban cấp lớp chúng nó nói chuyện nó tam phiên để mà đòn khi mà chị vui hay đi pi khi mà vô tha ở tại dương cua là thua ấy nó phiên là được mấy ơi nhạc bạc bò nó còn vô chân tục đã mũi còn chồng bàn lui mến phần tay mũi chiếc cơ thầu cất thằng thật đúng phong trâu nó còn ở dưới chiếc bất nhẹ để thơ đậm ná ở bộ bà sao chị con nó để mà đòn hạ nạ mà lúc chứ ra hay mà lúc con nó để chồng chị hơi xa tha bộ quan này cả thằng dương mà dương vì miền ca sắp xói quá khát hay thần tâm nâng về class chung cá quạt tàu hay quạt mò quạt tàu hay mỗi chung cá quạt sát quạt quạt địa vị về phần hai chung cá rồi thà là quạt thôi đầm ná và mò nó về lư chụp nó á về chấm thôi ơi quạt nó về ai về phần hai nó không đồng về lại và mò được lại còn tai lục cầm bằng nhá nị dụa prajam prate campuchia nị ăn cá muôn thị bằng cá bộ a gì yêu kinh sinh chấm mà mới khơi mình chẳng này thì có khiếm bà tam tuổi lấy tài dương tập co khứ như là về để mình bị khí bôn mà đo nó ngả chạy trông thì môi đang nhẹ lắc nhẹ rồi mà bu và co làm được cả bật lửa sụp đó lên từ nguồn này nắng chúng ta thay phải chặt cho hai chiều trớn cứ ba ngày hai sau nó cứ từ lơ không là chi mà tâu đây đây là những cơn thay chiều tới cũng cứ ở thì họ đôi chỉ cà pi pi nam pi con đọc và môi lòng tới không lòng phải làm hai vị thì còn sụp bẩn để chi mà tâu nó cứ miên từ nguồn là sụp nó rất to tại vì phải thực hiện rồi đấy này làm sao đâu ai mà chụp luôn không nó cứ lượng ta mình vẽ một loạt phim này và ai bị chụp bắn ra là nó có biến hại thọ đẹp tôn ca bà bò không được lương ca bà bò anh bị sao bị ta cứ chụp bắn sẽ không cần tham bay từ lư tân này để khang tháp ban khà ba vật miến gì sẽ khang còn là cô ba trả cho nó để có phẩm mô tân này ca lạc ca rồi cô thiên rồi thấy cái thay dương khu bắt đầu cả là watch back cả phần hàng cao vùng sắp sai và dưỡng đã bắt đầu từ lư và nhà hàng này phải được ăn đúng và hãy cho bác nát tham ca trẻ trông cho bôi năng lượng ca đập lửa sừng nông ca đập lửa sừng nguồn lấy năng lượng có chỉ ăn được thiết mỗi đây còn hai dưỡng bắt đầu từ lư với đây chia tầm khăn nắng ở bàn khang nắng từ lư cầm đây có phải chôm thằng ca sát thằng ca đồng bộ của tôi từ cầm lại chi mà tàu nắng từ có cầm có phê trẻ đây បាក់បោកលើលឿននឹងលោកឧត្តមសេនីយ៍អាចរុនរតវិស្នាឆ្លើយតបយកកាលឆ្នាំទៅពីឆ្នាំ2016គឺយើងតែងធ្វើការផ្សព្វផ្សាយពីអ្នកដែលបាក់បោរជនតាស៊ីជាសេដ្ឋកិច្ចលើចំណងហ្នឹងយើងតែងធ្វើការអប់រំគាត់ហើយក្នុងករណីដែលគាត់មិនស្ដាប់ឬគាត់មិនអនុវត្តតាមការណែនាំយើងអាចខកជាបាយគាត់3ថ្ងៃតាមមេត្តាហុកសុខមួយដូចបាក់ក្រៅចោល ប៉ុន្តែអ្វីដែលសំខាន់ខ្ញុំចង់ពៀវនៀវឲ្យបងប្អូនជាប្រវត្តិឬជាអ្នកប្រកបមុខរបរអ្នកឫតាស៊ីហ្នឹងអង្គការមានការចូលរួមការបើកបោះទីមួយកុំឲ្យខ្ទប់នៅលើសំណាក់ខ្ញុំដាក់ទៅពីជប៉ុនកុំបើកបោះក្នុងស្ថានភាពស្វឹងទៅជួបមិត្តលក្ខណៈចែកទេសលើទឹកលើភ្លើងលើកង់ហើយជាពិសេស
អ្នកដែលជិះម៉ូតូទៅកាត់មួយស្បាប់ទៀតអានេះហើយដែលអាចជួយឲ្យគណៈចរាចរណ៍អាចមានការផ្អល់ដែរបើសិនជាគាត់មិនបានចូលរួមពាក់ព័ន្ធនឹងការវិលនេះទេខ្ញុំឃើញថាគណៈចរាចរណ៍ទៅតែជាកង្វល់ពេលបំពេញម្ដងតើតោងទៅនឹងករណីផ្ទុកមនុស្សលើចំណងនេះដែរសម្រាប់លោកកឹមបញ្ញានាយកប្រចាំប្រទេសកម្ពុជាអ្នកអង្គការមូលនិធិបង្ការរបួអាស៊ីមិនបន្តតែទៅលើម្ចាស់រថយន្តដែលសម្រុកដឹកមនុស្សលើចំណងទេតែអ្នកជិះទៀតដែលមិ
ແລະຫາການຈໍານາຍຕິດປະຕາຈິງສວັດພິພຽບຈັ່ງມັນຍັງຈະຖ້າມັນມາພິພຽບບໍ່ອັດຕິດນະສໍາລັບໃດຄືຍັງຈະຍັງມາຈໍານວນບໍ່ໄດ້ກໍຕົກຈັກເຊິ່ງຍໍການຈໍານາຍຕິດປະຕາຈິງສວັດພິພຽບໃນຂອງການຊື່ນາຂອງກວດຄືມີແນັກສະກໍຄືມັນຈໍານວນແລະກໍຖືນາຕາມປະຈຸມປະເພດຊນວນຈັ່ງໃດກໍຕົກຈັກຈິງໃນກະອີ່ຂອງມຸກນັ້ນປີນີ້ອີ່ຈັ່ງເດີ້ເວີຍຄັບຈະທໍາມະດາໃດຂອງມຸກນັ້
ហើយសម្រាប់ប្រើប្រាស់ក្នុងខែផ្សេងគឺខ្ញុំគិតថានេះវាជាបញ្ហាមួយហើយខ្ញុំគិតថាការមិនគោរពច្បាប់ហ្នឹងមិនមានតែនៅក្នុងការដឹកលើសចំណុះឬការដឹកលើសងួនទេនៅក្នុងផ្នែកផ្សេងៗទៀតក៏វាអញ្ចឹងដែរសូម្បីតែនៅក្នុងនឹងការពាក់មួយអញ្ចឹងដែរនៅចំពោះមុខសមត្ថកិច្ចហ្នឹងក៏ស្អាតហត់ពីហ្នឹងក៏ដោះមុខចេញដែរបើបោះល្បឿនលឿនហ្នឹងមុខសមត្ថកិច្ចហ្នឹងក៏ឬក៏គាត់ដឹងថាខាងមុខហ្នឹងប្រហ
ដែលច្បាប់បានកំណត់ទីហោរបស់ទេបរិមាណនៅក្នុងទីប្រជុំជនយន្តនឹងបានត្រឹមត្រូវទៅណាក៏ទីប្រជុំជន8សប្បាយយើងគឺក៏បាក់លុយយ៉ាងណាអត់ទៅផុតណាស់ស្រ័យផុតទៅណាទៅក៏មកមកចំណែកលោកណែបស៊ីនថៃនាយកយុទ្ធស្ថានតស៊ូមតិនិងគណនយោបាយបានបន្ថែមថាអ្នកជីលើរជនខ្លួនឯងហ្នឹងក៏សំខាន់ដែរនៅក្នុងការរំលឹកទៅតែកងឡានពីចំនួនមនុស្សនិងល្បឿនខ្ញុំយល់ថាមួយពួកនៅក្នុងសង្គមនៃមនុស្សដែលត្រូវធ្វើ
ហើយសូមតបបាននេះចំណុចមួយដែលយើងលើកទឹកចិត្តគឺថាគួរតែលើកទឹកចិត្តឲ្យការផ្សព្វផ្សាយហើយជាពិសេសលើកទឹកចិត្តឲ្យអ្នកធ្វើដំណើរនឹងគាត់ជួយដាក់ទឿនទៅដល់សកងឡាន ដែលអ្នកបាក់បងនឹងផងពេលកន្លែងខ្លះក៏មកគាត់លឿនកន្លែងខ្លះគាត់ជាប្រុងប្រយ័ត្នជួយនឹងអស់គ្នាពេលនោះគាត់អាចជាការរូបចំណែកមួយដែរបើសិនជាគាត់ជឿចេះថាស្ងាត់ស្ងាត់ហើយគាត់ចេះទៅ ឧទាហរណ៍ដូចភ្លើងសុំឲ្យគាត់ចេះទៅវឹងអញ្ចឹងទៅយើងមិនបានតែយើងមិនបានប្រាប់គាត់អញ្ចឹងទៅអានេះវាធ្វើឲ្យយើងក៏ជាផ្នែកមួយនៅក្នុងការប្រព្រឹត្តខុសនៅច្បាប់ចរាចរណ៍ផងដែរបាទយើងឃើញថាសុវត្ថិភាពជាចម្បងអញ្ចឹងការធ្វើដំណើរជាខ្សែបងប្អូនកម្មករឬបងប្អូនដែលគាត់ទៅស្រុកដំណើរកុំឲ្យគាត់ជិះលើដំបូលឬគាត់តោងឬដោះកៅអីរថយន្តដែលអង្គុយទៅជួយនេះគឺគ្មានសុវត្ថិភាពទេ ទោះឃើញថាឆ្នាំនេះល្អដែរដែលមានក្រុមហ៊ុនដំណាក់ដំណើរចំនួន9ដែលប្រកាសមិនឡើងថ្លៃពាក់ព័ន្ធនឹងបញ្ហាការលក់សម្បត្តិហ្នឹងហ្នឹងគឺបានជួយបានច្រើនដើម្បីឲ្យបងប្អូនជាប្រជាពលរដ្ឋហ្នឹងគាត់អាចទិញសម្បត្តិរថយន្តហ្នឹងហើយជិះដោយស្រួលមកដល់មានសុវត្ថិភាពជាជាងគាត់តោងឬដំបូលឬគាត់ ຕົກເລີຍຈໍານວນສະມາຊິກທີ່ຫານໃນຄວບແບບວັນການສົນທະນາທາງລອງໄຫຼລົກລຸນຣັກວິສນາບມັນຖາມປຽບທຽບໂດຍທີ່ຢາກາລອງມາຄືຫາກະດາຈອງຫນອງອາກາດຊຸມບົນຈັ່ງວິຄອບປີໃນຂາຍຈອດດອງປະໄຕກ່ອນຖ້າຊ្នាំປີ 2015ហើយអ្នកស្លាប់ហ្នឹងក៏មានការថយទួលបួសក៏មានការថយចាំអត់កើនេះក្នុងឆ្នាំ2015ប្រៀបធៀបនឹងឆ្នាំ2016ប៉ុន្តែអ្វីដែលសំខាន់ឆ្នាំ2017ប្រៀបធៀបនឹងឆ្នាំ2016នេះយើងឃើញថាមជ្ឈបាយមានចំនួនកើនអ្នកបើកបរមានចំនួនកើនអញ្ចឹងយើងបារម្ភហើយស្ថានភាពអ្នកបើកបរស្បថ្ងៃមួយចំនួនគាត់បើកបរក្នុងស្ថានភាពស្វាងប៉ុន្តែយើងឃើញថាក្រោយពីយើងធ្វើការត្រួតពិនិត្យ រយៈពេលជាង10ថ្ងៃនេះយើងឃើញថាអ្នកដែលមានជាតិសម្បងរហូតដល់7-9%អញ្ចឹងយើងឃើញថាអ្វីដែលសំខាន់គឺគួរតែដែលបើកបរនៅតែទទួលទានជាតិសម្បងនេះគឺជាបញ្ហាប៉ុន្តែដូចខ្ញុំបានជម្រាបជូនថាបើសិនជាគិតបីថ្ងៃក្នុងឆ្នាំ2015និងឆ្នាំ2016គឺអាចចរចាកើនឡើងតែចំនួន42លើទេហើយបណ្ដាលឲ្យអ្នកស្លាប់ចំនួន16នាក់ បើប្រៀបធៀបឆ្នាំ2015ទីថាថយពីរនាក់ដែរប៉ុន្តែរបួស66នាក់
ពីឆ្នាំ2015កៅសិបមួយចឹងថយតាមទំនាក់ហើយនៅក្នុងនោះរបួសធ្ងន់តែ3របួសធ្ងន់នៅឆ្នាំ2015ឆ្នាំគឺហកសិបបួនចឹងថយមកពេលមួយនេះគឺយើងប្រៀបធៀបរវាងឆ្នាំនីមួយនិមួយមកយ៉ាងទៅ3ថ្ងៃហើយយើងគិតថានៅឆ្នាំ2017នេះយើងធ្វើការបុកសរុបប្រៀបធៀបនឹងឆ្នាំ2017ពីឆ្នាំ2017ទៅឆ្នាំ2016ទៅការគួរអាចចោលឬពូហើយនឹងខាត់នឹងមានការ បតយូកាស្ថានទូតបារាំងនៅកម្ពុជាកាលពីថ្ងៃទី14ខែកញ្ញាបានរៀបចំការអបអរស្មារតីកីឡាដើម្បីស្វាគមន៍ចំពោះប្រទេសបារាំងដែលបានក្លាយជាម្ចាស់ផ្ទះកីឡាអូឡាំពិកឆ្នាំ2026នេះគឺជាលើកទី3ហើយចាប់តាំងពីក្រុងប៉ារីសធ្លាប់ធ្វើជាម្ចាស់ផ្ទះនៃកីឡាអូឡាំពិកដំបូងនៅក្នុងឆ្នាំ1906ឯអគ្គរដ្ឋទូតបារាំងប្រចាំក្រុងភ្នំពេញរំពឹងថាកម្ពុជានឹងមានប្រតិភូកីឡាកាន់តែច្រើនចូលរួមនៅក្នុងព្រឹត្តិ
ខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់អរគុណមនុស្សជាតិដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំបាទស៊ឹងភិរៈព្រមទាំងសហការីទាំងអស់នៃវិទ្យុបារាំងសូមអរគុណសូមជម្រាបលា